អនុញ្ញាតគោរពនឹងជំរាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញានិងប្រិមមទាំងអស់គ្នាជាទីមេត្រីចិត្តធ្ងន់មែនបែកធ្លាយឆាតញ៉ៃអ្នកផ្សេងប៉ុណ្ណឹងហើយសង្សារនេះជើមិនបន្តសំបីមួយម៉ាត់ថែមទាំងបានបង្ហោះសារថាចាតើសង្សារនេះជើបានបង្ហោះសារបែបណាក្រោយពីមានរឿងបែបនេះកើតឡើងរួញឥឡូវយើងតាមដានរឿងនេះលំអិតទាំងអស់គ្នាប្រិមមជ្រាបច្បាស់រួចហើយរឿងរ៉ាវក៏ក្រើកបណ្ដាញសង្គម Facebook ដែលបានកើតឡើងនៅខេត្តប៉ៃលិននោះយ៉ាងណាមិញរឿងរ៉ាវនេះបង្កជាចំនួនរហូតដល់នាយជើមឡើងត្រោមទៅហើយក្រោយមើលវីដេអូព្រឹកមិញរួចហើយទោះយ៉ាងណាក៏ដោយគ្រប់គ្នាប្រហែលជាចង់ដឹងខ្លាំងណាស់ថាតើនៅពេលបែកធ្លាយឆាតរវាងនាយជើមនិងសង្សាររបស់កីឡាករលោកង៉ែតលីទីថាសង្សាប៉ិននឹងមានអារម្មណ៍បែបណាឆ្លូគ្នាឬក៏បែកគ្នាព្រោះថាគ្មានអ្នកណាធ្វើចិត្តបាននោះទេនៅពេលឃើញសង្សារខ្លួនទៅមានទំនាក់ទំនងជាមួយនឹងនារីផ្សេងហើយជាសង្សារគេទៀតប៉ុន្តែគ្រប់យ៉ាងផ្ទុយស្រឡះតែម្ដងដោយសង្សាររបស់នាយជើមដោយរូបនាងគឺជាតារាម៉ូដែលតារាសម្ដែងនៅក្នុងសិល្បៈផងដែរសង្សារនាយជើមនាងពិតជាមានការបារម្ភអំពីសុខទុក្ខរបស់នាយជើមខ្លាំងណាស់នាងមិនបានខឹងសម្បានោះទេពេលដែលទទួលបានដំណឹងនេះក្នុងនោះដែរកាលពីប៉ុន្មានម៉ោងមុនតារាស្រីរូបនេះក៏បានបង្ហោះរូបនិងសរសេរសារថាសូមព្រះតាមជួយថែរក្សាអាយដលជួបតែសំណាងល្អកុំគិតច្រើនអីណាទាំងអស់គ្នាគឺជាកម្លាំងចិត្តបងគ្រប់ពេលទោះបីជាពាក្យពេចន៍ទាំងនេះខ្លីពិតមែនតែរូបនាងក៏បានបង្ហាញឲ្យគ្រប់គ្នាឃើញថារូបនាងមិនខឹងជាមួយនឹងរឿងនេះទេហើយនៅពេលនេះគ្រប់យ៉ាងដោះស្រាយចប់សពគ្រប់ទើបនាងសួរនាំនឹងពិភាក្សារោគហេតុផលព្រោះថាពេលនេះមិនមែនជាពេលបន្ទោសទេគឺជាពេលដែលគ្រប់គ្នារួមទាំងនាងផ្ដល់កម្លាំងចិត្តឲ្យនាយជើមចានេះគឺជាសារប៉ុន្មានម៉ាត់របស់សង្សារនាយជើមដែលនាងបានសម្ដែងការបារម្ភជាខ្លាំងចំពោះនាយជើមពេលដែលបានទទួលដំណឹងថារងគ្រោះបែបនេះចា៎ហើយតកតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះអរគុណបងប្អូនទាំងអស់គ្នាសូមចុច Subscribe និងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតសូមអរគុណសូមគោរពលា